មានសួរម៉ាក់ចាមានសួរកូនចាសុខសប្បាយអីម៉ាក់សុខចាហើយអឺមិញខ្ញុំលើកម៉ាក់ប្រាប់ខ្ញុំថាម៉ាក់មានអភូតហេតុមួយដ៏អស្ចារ្យដែលបានប្រាប់ប្រាស់ម្សិលកូនហើយជួបរឿងមួយដែលនឹកស្មានដល់ម៉ាក់មិនអាចរាយរាប់បានទេបាទចាឥឡូវសួរម៉ាក់និយាយមកចាពេលខ្ញុំចាកហ្នឹងវាខ្ញុំនៅគីហាហាងក្រោយណាកូនចាដល់ពេលនៅគីហាងក្រោយទៅអឺទៅពេលថាញ៉ែក្រោយកហ្នឹងវាមានគីហ្នឹងហើយតំបន់ហ្នឹងវាតំបន់គ្រោះថ្នាក់ចាហ្នឹងហើយហើយពេលมันអាចវាកាត់បានទេគេថាអញ្ចឹងចាអត់វាកាត់បានហើយចុះអញ្ចឹងខ្ញុំថាហើយខ្ញុំក៏សួរពេទ្យវិញហើយចុះត្រូវធ្វើមិនទៀតគាត់ថាត្រូវទុកអញ្ចឹងហ្មងចាហើយខ្ញុំហួសចិត្តហ្មងឲ្យទុកហ្នឹងហើយចុះបើខ្ញុំទុកទៅវាឈឺក្បាលដែរហើយដល់ពេលមានថ្ងៃមួយអឺប្រហែលជាវានេះនៅក្នុងកកនៅក្នុងកកហ្នឹងហ្មងចាតែក្នុងកកហ្នឹងខ្ញុំស្អំសេរីចេមហ្នឹងខ្លាំងណាស់ចាតែស្អំទៅមើលសូថាមានគេយើងដឹងណាចាដល់ពេលយើងស្អំកកមុខក្នុងកកក្រោយហ្នឹងទទួលថ្ងៃហ្នឹងមកយូរហើយស្អំហើយរយៈមិនថាព្រៀមព្រៀមណាតែជាខ្ទង់8 9ខែដល់ពេលរួចវាឈឺហើយកកហ្នឹងខ្ញុំលើកទឹកមាត់អស់រួចទេចាហ្នឹងហើយហើយតបផុតរឿងទឹកកអស់ញ៉ាំញ៉ាំទេដល់ពេលថ្ងៃមួយខ្ញុំចេះរៀងតឹងតឹងកកហើយដល់ពេលខាក់មកចាញ់មកដុំទូសធំណាស់អាហ្នឹងតែជាប្រពន្ធកូនហ្នឹងហើយមិនចាញ់មកដុំហ្នឹងឯងរហូត3 4 5ថ្ងៃចាញ់ពី3ដុំមកទៀតហ៎វាចាញ់ដូចបន្តបន្តហ៎បើថាសរុបទៅប្រហែលជាចូល8 10ដុំហ្នឹងអូអាដុំទុយទុយហ្នឹងមកអាសសហ្នឹងណាដុំទុយទុយសសចាតែខ្ញុំឆ្ងល់ខ្ញុំថាបើឆ្លេះខ្ញុំយកដៃចុចទេចាម៉ាក់កូនហ្នឹងដល់យកដៃចុចទៅវារឹងវារឹងឯងធំម៉ានហ្នឹងនឹងធ្វើម៉េចទេអូរត់ទៅពេទ្យសិនទៅពេទ្យរងហ្នឹងទៅពេទ្យណាអូរ៉លអូរ៉លហ្នឹងចាមើលដល់ពេលទៅឆ្លប់មើលកកឲ្យថាប្រហោងកកច្រើនណាចាអញ្ចឹងណាចាណាហើយយើខ្ទង់ដូចបងឯងនិយាយអញ្ចឹងហើយថាអញ្ចឹងចាពេទ្យថាអញ្ចឹងហើយខ្ញុំអាសាទៅពេទ្យខ្ញុំគាត់ឈាមក៏ពេទ្យនឹងឆ្លោះអីក៏ពេទ្យហ្នឹងហើយពេទ្យអូរ៉លថាបើមានលើក្រោយទៀតខ្ញុំយកម្ដុំនឹងឲ្យគាត់មើលមានអីគេលើកក្រោយមកមានអាដុំសនឹងទៀតឲ្យពេទ្យមើលពេទ្យឆ្ងល់វាបើជាដុំគិះឆ្កឹះទៅវាចាញ់ឈាមចាណែហើយចាបើស្នាជាដូចជាបោះក៏ឆ្កឹះទៅក៏វាចាញ់ដល់ហ្នឹងវាចាញ់ដោយឯងចាពេលឆ្កឹះគេសួរថាចុះហើយម៉េចបានវាចាញ់មកឯងពេទ្យនឹងសួរខ្ញុំអញ្ចឹងចាខ្ញុំថាអត់ទេខ្ញុំទៅឡើងខែសេចេមនៅចិត្តសាច់កាប់ហ្នឹងចាហ្នឹងហើយដល់ពេលរួចខ្ញុំខាក់ខ្ញុំចេះចាញ់ខ្ញុំចេះសួរពេទ្យហ្នឹងខ្ញុំឆ្ងល់អារឿងហ្នឹងបានខ្ញុំសួរពេទ្យហើយគាត់ខ្ញុំមិនតន់ហ៊ានសួរកូននៅសេចេមហ្នឹងដែរចាកូននៅសេចេមហ្នឹងគេនឹកឃើញថាគេបកាយបកាយខាងសេចេមហ្នឹងគេខាងដាក់ម៉ាស៊ីនអីឡើងម៉ាស៊ីនអីគេដឹងណាតែអាដុំហ្នឹងប្រហែលជាកូនអត់ដឹងទេចាតែដល់ហ្នឹងគឺយើងត្រូវសួរពេទ្យណាចាទៅសួរពេទ្យពេទ្យអត់ដឹងដែរខ្ញុំអត់ដឹងទៅសួរអ្នកណាទៀតចាគេថាអីពេទ្យនឹងឆ្ងល់គេឆ្ងល់រឿងហ្នឹងដែរខ្ញុំថ្ងៃហ្នឹងខ្ញុំបានអាដុំទូចហ្នឹងក៏ដាក់ស្មោងយកទៅឲ្យគេមើលចាថ្ងៃហ្នឹងគេទី23ចាខែ11អឺម៉ែដាក់ម៉ែអឺម៉ាក់ជួបខ្លួនឯងថ្ងៃហ្នឹងថ្ងៃខែមុនប្រហែលជាថ្ងៃ15អីណាជួបនិយាយរឿងហ្នឹងចាប៉ុន្តែដល់ថ្ងៃ18អីវាចេញម្ដុំទូចហ្នឹងទៀតថាម្ដុំហ្នឹងចុងបញ្ចប់ហើយចេញតែម្ដុំហ្នឹងម៉ាក់ម្ដុំទូចហ្នឹងឲ្យពេទ្យហ្នឹងមើលពេទ្យហ្នឹងថាដូចឆ្លោះមើលទៅវាអត់មានស្អីនៅក្នុងហ្នឹងទៀតទេណាវាឃើញប្រហោងហ្នឹងតែពេទ្យថាប្រហោងហ្នឹងវាផ្សាស់ហ្មងវាផ្សាស់ដោយខ្លួនឯងចាហើយពេទ្យឆ្ងល់ថាបើឆ្កឹះចេញដូចដុំមុនអីអ
វាចាញ់ឈាមចាញ់អីប៉ុន្តែអានេះអត់មានចាញ់ឈាមទេចាដូចកម្ដៅសេចិមហ្នឹងវាជួយតែផ្សាំងហើយនៅផ្សាំងហើយវាបញ្ចេញមកហ្មងចាវាច្រានចេញមកអញ្ចឹងចាហើយវាផ្សះដោយសន្តិវិធីអញ្ចឹងប៉ែតឆ្ងល់ហ្នឹងប៉ែតឆ្ងល់វាមិនប៉ែតនៅអូរ៉ោឆ្ងល់ហ្នឹងអញ្ចឹងឲ្យឆ្ងល់ហើយគាត់ថាហែលជា100នាក់ហើយវាស់ឈាមខ្លាញ់ចុះអីហ្នឹងនៅពេលហ្នឹងគឺថាមិនបងឯងសួរទៅថាម៉េចឯងមិនបងឯងបងបានជាតិខ្លាញ់អីចុះអីអញ្ចឹងហើយឈាមអត់លឹងថាគេថាគេទៅសេចេមចាឥឡូវមកដល់បងឯងអាកម្ដៅអាសសដុំដុំហ្នឹងថាមកសេចេមទៀតសេចេមទៀតចាហ្នឹងសេចេមប្រកាសជាអស់ចាមថាអស់ចាបើឥឡូវខ្ញុំអត់មានទៅអីហ្នឹងចាញ៉ាំទៅអីអត់អីទៅហើយឥឡូវញ៉ាំតកញ៉ាំអីវាជាដាក់ស្អីស្អីញ៉ាំដាក់មួយតកអីបានកុំមិនតមកព្រោះឥឡូវវាដូចអត់មានលេខទឹកមាត់ទៅតកអីអត់មានទេហើយក៏អត់មានឈ្មោះកងអីដូចលោកមុនអីហើយពិបាកនឹងកងវាក្តៅវាស្ងួតទេអត់ទេណាចាសុបាយចិត្តទេមកអីចឹងដូចសំណើមអីវានៅវាអាចដំណើរការបានស្រួលចាញ៉ាំអីក៏កើតចាសុបាយសុបាយចិត្តមិនចឹងខ្ញុំខំប្រឹងព្យាយាមមកចាហើយសុបាយចិត្តចឹងមានពាក្យបិផ្ដាំផ្ញើទៅប៉ាម៉ាក់ផ្សេងផ្សេងអត់ម៉ាក់ហើយខ្ញុំសូមផ្ដាំផ្ញើទៅអ្នកដែលមានជំងឺស្អីក្តៅគឺជំងឺអីក្តៅបើមកសេចេមប្រកបជាជាប្រកបជាបានជោគជ័យជំនះដោយខ្ញុំអត់តែមកជាប់លាប់ម៉ាក់ណាចឹងឲ្យតែមកឲ្យតែមករាល់ថ្ងៃចាចាអរគុណច្រើនជូនពរម៉ាក់សុខភាពល្អសំណាងល្អជាពីជំងឺនោះម៉ាក់ចាចាអរគុណកូនអរគុណអរគុណ